កត្តាជីវភាពមិនមែនជាឧបសគ្គសម្រាប់ប្អូនភាពស្រីណាតក្នុងការសម្រេចគោលបំណងក្លាយជាគ្រូបង្រៀននោះទេទោះបីជាមានជីវភាពខ្វះខាតក៏ពិតមែនប្អូនស្រីណាតនៅតែតស៊ូការលំបាកបន្តការសិក្សារៀនសូត្ររហូតប្រឡងជាប់សញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិឬហៅកាត់ថាបាក់ឌុបបាននីតិអេការខិតខំប្រឹងប្រែងមិនមែនបញ្ចប់ត្រឹមប៉ុណ្ណឹងទេនៅពេលក្រសួងមុខងារសាធារណៈបានរៀបចំការប្រឡងប្រជែងជ្រើសរើសគ្រូបង្រៀនសម្រាប់បង្រៀននៅអនុវិទ្យាល័យប្អូនស្រីណាតក៏បានដាក់ពាក្យនិងបានប្រឡងជាប់ជាគ្រូបង្រៀនម្នាក់ក្នុងចំណោមបេក្ខជនចំនួនជាង 30,000 នាក់ការខិតខំប្រឹងប្រែងរបស់ប្អូនស្រីណាតបានធ្វើឲ្យអាណាព្យាបាលសង្គមជាតិមានមោទនភាពចំពោះប្អូន